បើតាមការអះអាងរបស់លោកម៉ែនវិបុលអភិបាលខេត្តស្វាយរៀងបានអះអាងថាចំណូលរបស់កម្មករនិយោជិតដែលទទួលបានការបំពេញការងារនៅតាមរោងចក្រសហគ្រាសនានានៃតំបន់សេដ្ឋកិច្ចពិសេសខេត្តមានរហូតដល់23ទៅ25លានដុល្លារអាមេរិកក្នុងមួយខែនៅក្នុងសន្និសីទសារព័ត៌មានដែលរៀបចំដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនាព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2023លោកម៉ែនវិបុលបានចង្អុលបង្ហាញថាតាមរយៈការបង្កើតតំបន់សេដ្ឋកិច្ចពិសេសតាំងពីកំឡុងឆ្នាំ2005ដែលមានរោងចក្រសហគ្រាសដំណើរការបានជួយសម្រួលការងារជាច្រើនដល់ពលរដ្ឋក្នុងមូលដ្ឋានមកទល់ពេលបច្ចុប្បន្ននេះខេត្តស្វាយរៀងមានតំបន់សេដ្ឋកិច្ចពិសេសចំនួន12កន្លែងនិងកំពុងដំណើរការចំនួន9កន្លែងព្រមទាំងសហគ្រាសមួយចំនួនទៀតស្ថិតនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសមានរោងចក្រសហគ្រាសសរុប262កន្លែងបានបង្កើតការងារធ្វើជូនប្រជាពលរដ្ឋមានប្រមាណជាង90000នាក់ក៏ដូចជារួមចំណែកលើកកម្ពស់ជីវភាពរស់នៅនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋលោកបន្តថាការអនុវត្តតាមគោលនយោបាយបើកទូលាយនិងការលើកទឹកចិត្តដល់វិស័យវិនិយោគឯកជនរបស់រាជរដ្ឋាភិបាលបានធ្វើឲ្យខេត្តស្វាយរៀងមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមានរោងចក្រប្រមាណ146រោងចក្រមានកម្មករជាង80000នាក់កំពុងបម្រើការចំពោះសហគ្រាសដែលកំពុងដំណើរការក្នុងខេត្តក្រៅពីសំលៀកបំពាក់រួមមានដំឡើងរថយន្តផលិតកង់នាឡិកាសំបកកង់ឡានម៉ាស់បដិការសុខាភិបាលអំពូលភ្លើងត្រង់ស្វ័តអគ្គិសនីឆាត់គ្រឿងសង្ហារឹមបារីតុក្កតាសាឡុងនិងវត្ថុអនុស្សាវរីយ៍ផ្សេងៗសម្រាប់គោដៅនាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសចិននិងប្រទេសផ្សេងទៀតរាល់កម្មករកម្មការិនីទាំងអស់ដែលកំពុងបម្រើការងារនៅតាមរោងចក្រសហគ្រាសទទួលបាននូវប្រព័ន្ធគាំពារសង្គមលើការថែទាំសុខភាពតាមរយៈការទទួលបាននូវប័ណ្ណបេឡាជាតិសន្តិសុខសង្គមបសសសម្រាប់ប្រើប្រាស់ក្នុងការថែទាំនិងព្យាបាលជំងឺដោយឥតគិតថ្លៃ។